OK សួស្តីយើងតមេរៀនទៀតអញ្ចឹងតកតមួយវីដេអូទី6នេះយើងនឹងធ្វើការទៅ download file មួយដាក់ចូលក្នុង library របស់យើងបន្តទៀតដំបូងសូមជួយ subscribe ដើម្បីទទួលបានវីដេអូថ្មីថ្មី OK អញ្ចឹងខ្ញុំចូលមកលើ Google អ្នកទាំងអស់គ្នាគ្រាន់តែវាយពាក្យថា Jamie Ramelow My Model អញ្ចឹងយើងឃើញនៅខាងលើគេនេះគឺ link ទៅកាន់ GitHub OK GitHub ហ្នឹងយើងចុចបើកមក OK យើងនឹងឃើញ library default របស់គេមួយ OK អញ្ចឹងយើងចាប់ដើម zip វាមក download zip មក OK តទៅពីអ្នកទាំងអស់ download zip ហើយឥឡូវខ្ញុំបាន download zip ហើយនេះហើយខ្ញុំដាក់មកខ្ញុំ rar វាទៀត OK អញ្ចឹងនៅក្នុងនោះយើងចូលទៅក្នុង core យើងយក library របស់វាដែលមានឈ្មោះថា my model OK យើង copy មក OK copy ខ្ញុំបើក IDE របស់ខ្ញុំវិញ OK អញ្ចឹងនៅក្នុងនេះខ្ញុំត្រូវចូលមកក្នុង core ដែរ OK ខ្ញុំចូលមកក្នុង core នេះ OK ខ្ញុំ right click លើ HTML យក open file content folder មកវិញនេះ OK តមកខ្ញុំធ្វើការ paste វាចូលក្នុងហ្នឹងចូលក្នុង folder ហ្នឹង OK right click ម្ដងទៀត paste OK ហើយបិទវិញអញ្ចឹងមានថានៅក្នុង project របស់យើងដែលកំពុងធ្វើនេះយើងបាន config ថែមអឺ my model library នេះមួយដែល my model ហ្នឹងនៅតែ extend ចេញពី CI model ណាប៉ុន្តែគាត់ត្រូវយើងត្រូវការយកមកគេបានកែគេបានណា customize សម្រាប់ឲ្យយើងប្រើប្រាស់ជាមួយនឹង API OK ឲ្យយើងសួរប្រើជាមួយ API អញ្ចឹងអស់ហើយមេរៀននេះគឺការ config ប៉ុណ្ណឹងទេអញ្ចឹងអរគុណចំពោះការតាមដាន។